ថ្ងៃនេះគឺជាថ្ងៃ13ដល់គ្នាហើយថ្ងៃនេះគឺខ្ញុំមកដល់ខេត្តបាត់ដំបងស្រុកកំណើតរបស់ខ្ញុំគឺនៅភូមិក្ដុលស្រុកក្ដុលដុនទាវហ្នឹងត្រូវទេដុនទាវត្រូវទេ នៅក្នុងផ្ទះខ្ញុំណាអ្នកនរគ្នាស្រុកកំណើតតែផ្ទះហ្នឹងគឺស្រុកកំណើតនៅភូមិខ្ញុំដូចគ្នាក៏ថានេះគឺជាផ្ទះមីងរបស់ខ្ញុំផ្ទះនេះចប់គ្នាចេះហ្នឹងហើយទស្សនភាពបែបហ្នឹងយូរយូរមកលេងស្រុកម្ដងប៉ារបស់ខ្ញុំហើយនោះពុកតែតែហៅគាត់ពុកធម្មតាគាត់ជាតាមរបស់ខ្ញុំអញ្ចឹងណាខ្ញុំមានដកអីតិចតួចដែរតា គោមជាមួយនឹងចូលដំខ្មែរតិចតួចនៅមុខផ្ទះហ្នឹងវាទៅធម្មតាផ្ទះយើងនៅសុកស្រែវាតែងតែមានអាដើមឈើអីផ្លែឈើអីចឹងណាដាំដំណាំអីតិចតួចហើយអឺនេះទល់មុខផ្ទះមីងខ្ញុំណាមីងខ្ញុំដែលថាខ្ញុំចោលមិញណាគេអឺនៅផ្ទះគាត់គឺនៅជាប់គ្នានេះសងខាងនេះសងខាងហើយនៅក្រោមក្បាលខ្ញុំនេះនៅលើក្បាលនេះគឺដើមស្វាយហ៎ តែស្រុកនេះគឺអឺមិនមែនស្រុកទេគឺចង់ថាខែនេះគឺសម្បូរផ្លែស្វាយមែនតើហ្មងក្តៅណាស់អ្នកគ្នាអ្នកនរគ្នាស្គាល់នេះដើមសាកេនេះឃើញទេផ្ទះមីងខ្ញុំហ្នឹងពីក្មេងពីក្មេងអីគឺខ្ញុំតែងតែអាសាមកអញ្ចឹងនេះពីមុនគឺជាកន្លែងដែលខ្ញុំលេងប្លុកពីឡលេងឈូសលេងអីចឹងហើយនិយាយទៅសភាពវាអាចនឹងនៅប្រហែលជា តិចតួចដែរព្រោះយើងកែកុនរហូតដល់ឥឡូវនេះវារៀងកែកុនខ្លះហើយអញ្ចឹងផ្ទះពីរហ្នឹងគឺខ្ញុំរត់ជីលេងជីអាគេអាគេហៅថាស្អីគេអាអាដូចជីសេះហ៎ហ្នឹងហើយជីកង់ជីអីយើងលេងឈូសលេងបាញ់ឃ្លីបាញ់អីនៅហ្នឹងទាំងអស់យើងយូរយូរយើងបានមកលេងស្រុកម្ដងនឹកការភាពវ័យកុមារ អ្នកដើមសាកេស្គាល់អត់ នេះលក្ខណៈថាយើងជីទៅដើររោទិញកាហ្វេនេះផ្សារលូហ៎ផ្សារលូភូមិក្ដុលហើយទៅត្រង់ទៅត្រង់ទៅត្រង់ណែមើលគេត្រៀមមកឲ្យអស់ហើយណាចូលឆ្នាំចូលអីបាញ់ទឹកចុយអើយនេះកន្លែងទិញកាហ្វេរត់អងនេះឲ្យឲ្យតែមកដឹងមកដែរចោលទៅកាហ្វេនេះ ថតមកលក់បើនៅលក់ចាស់ហើយ មើលនេះទិញម្ដងតាម6 7កែវតកត់ គាត់ដល់គាត់ដល់មានกระดาษនេះ នេះហើយនេះមែនសូកូឡាគុជ2 គាត់ហើយ ហ្នឹងហើយគាត់ធ្វើចេញមួយមួយទៅណាតអស់18000កប់សេរីកែវស្អាតស្អាតណាឈូឈូទៅនេះមើលនេះទៅកប់មិនទៅអត់អត់ប្រហែលមួយម៉ាននេះនេះ1000ណាទិញ1000ងងដូចគ្នាទេអីទៅអត់អានេះអានេះគេហាត់ហាត់ឈីងមែនហត់ដកហត់ដកតែឈីអត់ឈីតែហត់ដកវិញអូ ទៀតបាញ់ហ៎ សូកូឡាគាត់ពីរ ពាន់នេះស៊ីទៀតបានសោះអាយកអឺ ប្រយ័ត្នមុតអាគេបាត់អីអត់ទៅដល់ហ្នឹងហង សូកូឡានេះ បាទ បួ កន្លែងថែមម៉ោងមួយនោះវាឆុងលឿនណាដៃវា ចៃគ្នានេះ ខាងខាងខាងដាក់ខាងមកតែបិទមុនមក នេះនេះពងត្រីហ៎អានេះអានេះត្រីគេនេះនេះផ្លានេះស្នូហ្នឹង ទេអីតែជ្រក់ផងទៅតែគុជ អាមិញប៉ាច់ខ្ញុំតែជ្រុចអត់តែជ្រក់តា អញ្ចឹង ណាលឿ បាទ នតែស្រុកបានយកអញ្ចឹងយកអីវិញមក ទៅតែគុជតែជ្រក់ក៏បានដែរ លវលវទៅឆ្លោះគ្នានៅតែជ្រក់តែគុជញ៉ាំមកត្រីអំពោហើយ អីពងនេះជ្រក់ស្វាយ ជ្រក់ស្វាយខ្ទឹមស្នាដៃអ្នកបាត់ដំបងមានចិត្តមន់ចិត្តអីនេះអត់ដឹងមន់អីទេអ្នកគ្នាអើយធម្មតាយកផឹកកាហ្វេហើយយើងមកអង្គុយ relax សាពីមក តំណងឲ្យអ្នកគ្នាតំណងអត់ លីមកស្មូតទេ នេះជាលក្ខណៈ public លេង private ជួអាចបដាមានអ្នកមើលឆ្វេងស្ដាំបដា មិនមកឆ្វេងស្ដាំហ៎ ហើយយើងលាងមកហើយអូខេទស្សនភាពនៅខាងក្រោយដែលមីងខ្ញុំគាត់ចិញ្ចឹមកដូបអឺខ្ញុំតែមិនដឹងថាគាត់ចិញ្ចឹមកដូបទេតែដឹងថាគាត់ចិញ្ចឹមកដូបដើម្បីយកលក់ឬក៏អីដែរនេះនេះរបៀបការចិញ្ចឹមកដូបណាអ្នកនរនេះអូនេះមើលវាលោតទេអាហ្នឹងអាហ្នឹងយកយកយកទៅណាមីងយកទៅលក់អីមីងអានេះទៅធ្វើថ្មីហី ចូលយើងលក់អាហារតាមមុនអានេះវាទុំញាប់ នេះមីងខ្ញុំ ចកា ណាគេហ្នឹង ណាគេហ្នឹង អឺអ្នកថតវីដេអូហីមិញជួយប៉ាត់ទៅមើលនេះគេធ្វើមកខ្លះនេះចាំកដោទៅបានប៉ុន្មានខែអីមើលនេះកម្លាំង អានេះមកទុំចាំណែហ្នឹងមិនបានប៉ុន្មានខែ គីគីចាញ៉ាត់ខ្ញុំជន់គីគី តែអានេះវាទុំញាស់បានមួយទឹកទេជាមួយធំលឿនណាតែមកតសក់នេះចាប់ដើមសក់នេះនេះសក់ចាំមកនិយាយទៅ45ថ្ងៃបានលក់30ថ្ងៃពង ពងយកយកទៅណា ពងយកមកផ្ញើខ្លួនឯងនឹងអី ញាស់ហើយ យើងទិញពងគេមើលវាតាមលក់បងនេះទុំញាស់អានេះទុំញាស់ហើយណែណា តិចថាអឺមុខចេះចេះអីចេះអញចេះចេះ no ចេះទេ បើកបើក ចេះគេបងកដោបហ្នឹង បើក កដោបហ្នឹង អត់ចេះទេ អត់ចេះហូប ចេះតែចង្រិតតែឡងមកថាអានេះវាស្តៀងនឹងអូខេ គេថាឆ្ងាញ់យ៉ាងចរិតមិនជ្រក់ ចរិតដែរប៉ុន្តែអត់ចេះវានិយាយមកគឺអត់ចេះយកហ្មង ហូបបែហូបហូបសោះណា គាត់ដឹងវាហូបតែអត់ចេះ អានោះស្មៅហ្នឹង នេះអានេះលក្ខណៈលូនក្បាលចូលទៅឲ្យថតហ្មងនេះ ងាប់បានទៅលើ អូយរាប់ពាន់ក្បាលហ្នឹងមិញណា ងាប់មើលណា រាប់ម៉ឺនណា ខ្ញុំមកអានេះអានេះវាវាញាស់អានេះវានឹងយើងដាក់ពងហ្នឹង អានេះចំណីគេមិញនេះចំណីវានេះ ហើយមន់វិញហើយ អូចំណីមន់ទេចុះវាស៊ីចំណីមន់ដែរចាអាស្លឹកនេះវាស៊ីដែរមែន យើងចាំវាមកម្ដុំមែនក៏យើង ហ៎ ម៉ៅដោ ស្មៅកដោបអូមើលលក្ខណៈអើរូតមកអញ្ចឹងនេះ អបលីថតផង មួយនឹងកាចហ៎មួយកាចយើងកណ្ដាលប៉ះវា តែវាមកនៅមកនៅតកែងជើងខ្ញុំហ៎កុំមើលឆ្កែងជើងខ្ញុំ មិញហី ក្រោយស្វាយផ្អែម អានោះស្វាយផ្អែមហ៎ផ្លែល្មើអ្នកនរដើមល្មើទិញផ្លែមកតែពេលមើលពីចង្ងាយដូចដើមស្លាម៉ែអើមីង កំផ្លែនឹងឯងល្មើស្រុកក្ដុល ល្មើសុកដុល ល្មមសុកដា ដើអូខេអូនេះមើលជ័យអ្នកបាត់ដំបងមកនេះមកទឹក ទីវាចော့ហ៎ ជ័យហ៎ យ៉ាយ៉ា ណែមើលប្រហែលស្ទិន1 2 3 4 5 6មើលវីដេអូនេះឲ្យអត់មានលុយកាប់ទេណាប្រាប់ហើយអូបងព្រះ មិនឆ្ងល់មិនឆ្ងល់ ហ៎ មិនភ្ញាក់ទៅ ម្ចាស់ចំការសុំបង្ហាញមុខទីមកនេះស្វាយផ្អែមថាស្វាយថៃមែនមែនអី ពួកថៃនឹងខៀវសបើយ ខៀវសវើយអ่ะចូលមួយតមកចូលអានេះហូបអត់តបានហើយមិញប៉ុណ្ណា នៅស្ទើ ស្ទើ បេះតាមួយនៅវានៅជូរបេះលបនវាអត់តាន់ចាស់ អានេះមកដែរនេះ អានេះដើមទូតែផ្លែផ្លែវាច្រើន កំផ្លែដើមមកគឺមួយឆ្នាំមួយឆ្នាំជាង ហេមានតែដើមនៅមុខផ្ទះបេះដល់កនេះ អាំង ដូងទឿមនុស្សទឿទឿដូចគ្នា ទៀបជាងដើមកទួតទៀត មួបៅបណ្ដោយមួម៉ៅមានការមួបៅជាខ្លាំងអូយអូយម៉ែចាក់ស្អី កូនម្ចាស់ចកា នេះនេះមើលវាអត់ទៅនេះ កូនម្ចាស់ចកា នេះដល់នេះអញខ្ញុំដើរមកមិនដំបូងខ្ញុំអត់ដឹងសោះថាហ្នឹងចំណីកបោបអឺកបោបចំណីកណ្ដូបស្មៅកណ្ដូបហ្នឹងណានិយាយទៅខ្ញុំឲ្យតែពាក់ព័ន្ធជាមួយនឹងអាកណ្ដូបអីនិយាយច្បាស់ទៅអញខូចចិនអញខូចធម្មជាតិហីនេះមកក្រោយហីតិចជូរទៅនេះផ្អែមអូឆាក្តៅម្រេះព្រៅ ឆាក្តៅម្នាក់ព្រៅជើងមន់ ឆាអាចឲ្យមន់ហ៎នេះក្រូចបាញ់បេះបាញ់ឆ្ងាញ់ហ៎តោះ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 ដល់មកញ៉ាំបាយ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 ជុំគ្នាជុំគ្នានេះត្រីធម្មជាតិត្រូវនង ចុះអត់ទៅដល់ ពុកញោកបើមក កំពងខេត្តក្រនេះហ៎អត់ទេហ៎ ស្វាយញ៉ាំបាយជុំគ្នាប៉ុន្តែខ្ញុំបានញ៉ាំហើយមុនហ្នឹងឆ្អែតដល់ពេលហ្នឹងងើបមកហ្មងទេឆ្អែតមែនតើហ្មងឥឡូវមាននេះទេមានតែកេងទីសិនណាហើយជួបគ្នានៅវីដេអូបន្តបន្តទៀតខ្ញុំនឹងបង្ហាញទិដ្ឋភាពនៅខេត្តបាត់ដំបងនៃចូលឆ្នាំខ្មែរបាយបាយ